ស្សនិកជនជាទីមេត្រីមូស្លីមរ៉ូហីញ៉ារាប់ម្នាក់ប្រមូលផ្តុំគ្នាក្នុងជំរំនៃប្រទេសបង់ក្លាដេសដើម្បីប្រារព្ធខួបលើកទី7ក្រោយពីជម្លៀសខ្លួនចេញពីមីយ៉ាន់ម៉ានិងស្នើឲ្យមានកិច្ចសម្រាប់សម្រួលនាំពួកគេត្រឡប់ទៅប្រទេសកំណើតរបស់ខ្លួនវិញ Amazon ទឹកផ្លែឈើពិតពីធម្មជាតិឆ្ងាញ់គ្រប់ដំណក់ស្រស់ស្រាយគ្រប់ពេលវេលាទំនាក់ទំនងជាឧត្តមនារី0975737381មូស្លីមរ៉ូហីញ៉ារាប់ម្នាក់ដែលរស់នៅក្នុងជំរំខុសបាហ្សាដដល់ធំសម្បំនៃប្រទេសបង់ក្លាដេសប្រមូលផ្តុំគ្នាកាលពីថ្ងៃអាទិត្យទី25ឆ្នាំ2024ដើម្បីប្រារព្ធខួបលើកទី7ក្រោយពីជម្លៀសខ្លួនចេញពីប្រទេសមីយ៉ាន់ម៉ាហើយនឹងបានទៀមទាឲ្យមានកិច្ចសម្រាប់សម្រួលដើម្បីអាចឲ្យពួកគេវិលត្រឡប់ទៅកាន់រដ្ឋរាខីនក្នុងប្រទេសកំណើតរបស់ខ្លួនវិញដែលសុវត្ថិភាពនេះបើយោងតាមការចុះផ្សាយរបស់សារព័ត៌មានអាល់ចាស៊ីរ៉ានៅថ្ងៃទី26ខែសីហាឆ្នាំ2024មូស្លីមរ៉ូហីញ៉ាទាំងអស់បានប្រមូលផ្តុំគ្នានៅឯជំរំកាតូបឡុងក្នុងស្រុកខុសបាសាដែលខ្លះបានកាន់បដានឹងផ្ទាំងរូបភាពដែលសរសេរថា Hope is Hope និង We are Rohingya is citizen of Myanmar ក្រោមដំណាក់ទឹកភ្លៀងហាក់ដូចជាចង់រំលឹកនៅថ្ងៃដែលពួកគេចាត់ទុកថាទិវាប្រល័យពិសេសជនជាតិរ៉ូហីញ៉ានៅថ្ងៃទី25ខែសីហាឆ្នាំ2017ក្នុងប្រទេសមីយ៉ាន់ម៉ាកាលពីពេលកន្លងទៅដែលមូស្លីមរ៉ូហីញ៉ាទាំងអស់បានទាមទារឲ្យមានកិច្ចសម្រាប់សម្រួលពួកគេធ្វើយ៉ាងណាដើម្បីអាចវិលត្រឡប់ទៅកាន់រដ្ឋរាខីនក្នុងប្រទេសមីយ៉ាន់ម៉ាវិញដែលជាទឹកដីកំណើតរបស់ខ្លួនប្រកបដោយសុវត្ថិភាពផងចាស់តាំងបើយោងតាមអង្គការសហប្រជាជាតិមានជនជាតិរ៉ូហីញ៉ាប្រហែល600,000នាក់ទៀតដែលនៅសេសសល់ក្នុងរដ្ឋរាខីនខណៈជិត1,000,000នាក់ក្នុងចំណោមពួកគេស្ថិតនៅក្នុងប្រទេសជិតខាងដែលភាគច្រើនជាប្រទេសបង់ក្លាដេសអង្គការសហប្រជាជាតិបានព័ត៌មានជនជាតិរ៉ូហីញ៉ាថាជាជនជាតិភាគតិចដែលត្រូវបានគេធ្វើទុកបុកម្នេញបំផុតនៅក្នុងពិភពលោកហើយការរៀបចំនិងភាពសាហាវខុសខើនៃប្រតិបត្តិការរបស់មីយ៉ាន់ម៉ាបាននាំឲ្យមានការចោទប្រកាន់ពីសហគមន៍អន្តរជាតិរួមទាំងអង្គការសហប្រជាជាតិអំពីការបោសសម្អាតជនជាតិភាគតិចនិងការប្រឡាយពូជសាសន៍ដែលវាខុសពីច្បាប់អន្តរជាតិគួររំលឹកផងដែរថាមីយ៉ាន់ម៉ាបានបើកការបង្ក្រាបយ៉ាងខុសខើទៅលើមូស្លីមរ៉ូហីញ៉ាកាលពីឆ្នាំ2017បើគិតត្រឹមឆ្នាំ2024នេះគឺមានរយៈពេល8ឆ្នាំហើយខណៈចំនួនមូស្លីមរ៉ូហីញ៉ាដែលរស់នៅក្នុងជំរំខុសបាសាត់មានចំនួនសរុបរហូតដល់742,000នាក់ហើយដែលពួកគេមិនទាន់អាចវិលត្រឡប់ទៅប្រទេសកំណើតវិញបាននិងខ្លាយជាសហគមន៍គ្មានរដ្ឋដែលត្រូវបានសម្គាល់ធំបំផុតនៅលើពិភពលោកនាងខ្ញុំអាយនីពីទ្រុយទូមូស្លីមកម្ពុជាកាហ្វេអាលីប្រុន5 in 1រួមផ្សំដោយតុងកាត់អាលីនិងយិនសិនបំបត្តិភាពនៃហត់អស់កម្លាំងបង្កើនភាពស្វិតស្វាញផលិតផលគុណភាពស្តង់ដាររបស់ម៉ាឡេស៊ី